អរហន្តអរហន្តហើយគិតមនុស្សនៅកដាលមិនទាន់មច្ឆាទិដ្ឋិក៏មិនជាសមាទិដ្ឋិមានកដាលចឹងទៀតហើយដាក់លើរស័យទៅប្រកាសថាលោកម្ចាស់ណាទៅថាជាព្រះអរហន្តនោះសូមនិមន្តមកដើម្បីយកបាតខ្លឹមច័ន្ទនឹងចោះខ្ញុំកណានឹងព្រមបុត្រភរិយានឹងសូមដល់លោកម្ចាស់ជាទីពឹងទីរលឹកចឹងទៅហើយពួកនិក្រន់ពួកអីអីនឹងក៏ចង់ស្ដែងខ្លួនអួតខ្លួនជាព្រះអរហន្តទៅក៏ឲ្យកូនសិស្សទៅសុំមកនោះក្រិនតាបាតខ្លឹមច័ន្ទប៉ុណ្ណឹងលោកសទ្ធិអើយចាំបាច់ឲ្យលោកគ្រូអាត្មាសម្ដែងបរិហាឬអីទេអីអីចឹងណារឿងរ៉ាវហ្នឹងហើយដល់ពេលមួយថ្ងៃផុតពីរថ្ងៃផុតទៅក៏មិនចេះនឹងឃើញបាទទឹកយោយណាអត់ហ្នឹងដល់ទៅ7ថ្ងៃទៅនោះ7ថ្ងៃទៅនោះហើយដល់ពេលអញ្ចឹងទៅក៏ឲ្យកូនសិស្សមកនិយាយមកសូមទៀតក៏មិនបានក៏ຕົកឡុងប្រាប់កូនសិស្សយើងលើកដៃមកជាហៀងជើងមកជាហៀងប្រុងហោះអ្នកឯងជួយចាប់អបអបអបយើងទាញយើងឲ្យដួលទៅដីណាសំដែងបោកសុតមកនោះញោមចេះធ្វើចង្កើតអត់មានអរហត្តអរហន្តមគ្គផលស្អីណាផងហើយតែធ្វើនោះធ្វើដើម្បីបំបែកបោកគេហ្នឹងបោកបោកស្រស់ស្រស់អញ្ចឹងណាហ្នឹងឯងបោកដល់ពេលអញ្ចឹងទៅអត់ឃើញធ្វើអញ្ចឹងទៅលោកសទ្ធិក៏នៅតែមិនអោយធ្វើទៅបោកទៅហោះទៅយោទេនៅតែអត់អោយអញ្ចឹងលោកម្ចាស់ចង់បានហោះទៅយោទៅដល់ពេលពួកអ្នកលេងក៏មាននិយាយនៅដប់នៅព្រៃនៅភ្នំឯណានោះថាអូមើលឮល្បីថាព្រះអរហន្តព្រះអរហន្តមើលលោកសទ្ធិដាក់ប្រកាសរកព្រះអរហន្តប៉ុន្មានថ្ងៃអត់ឃើញមានព្រះអរហន្តអីណាផងដល់ពេលអញ្ចឹងទៅព្រះណាបណ្ឌូលភារទ្វាជាជាមួយនឹងព្រះមហាមុគលានឮអញ្ចឹងដល់ពេលអញ្ចឹងទៅក៏ព្រះបណ្ឌូលភារទ្វាជានោះលោកប្រាប់ព្រះមុគលាននិយាយអំពីរឿងថាណាគេរកគួនចាក់ដោតព្រះសាស្តាយើ